ដេបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអន្តរបតព័ត៌មានពី Channel Papayou បាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃអ្នកនាងអបសកុនកញ្ញាពលពីបែបនេះក្រោយល្បីព័ត៌មានកញ្ញាហ៊ុនច័ន្ទនីរ័តមិនទទួលស្គាល់ម្ដាយដើម្បីឲ្យដឹងកាន់តែច្បាស់អំពីអន្តរបតព័ត៌មានតេតតងតឹងរឿងរ៉ាវរបស់វិធីករណីក៏ដូចជាតារាសម្ដែងដ៏ល្បីឈ្មោះគឺកញ្ញាហ៊ុនច័ន្ទនីរ័តក្រោយពេលនាង តទួលប so like so um, so I mean, so ានភាពជោគជ័យក៏ដូចជាកំពុងតែទទួលបានការផ្ទុះនៃការគាំទ្រខ្លាំងស្រាប់តែលោកមានវត្តមានប្អូនស្រីបងការរបស់នាងមេនេបានចេញមកបងហោសសាក៏ដូចជាបានធ្វើឲ្យមហាជនភ្ញាក់អារម្មណ៍នៅពីពិចមួយក្លៀដែលមានអន្តរាយថាកញ្ញាហ៊ុនច័ន្ទនិរតមិនតទួលស្គាល់មួយដៃបងការរបស់ខ្លួនអររយៈរយៈពេលជាច្រើនឆ្នាំណាស់មកហើយដោយសារតែពីនេះនឹងរឿងរ៉ាវរបស់កញ្ញាហ៊ុនច័ន្ទនិរតនេះ បានធ្វើឲ្យអនរុនបៃដងរបស់អ្នកនាងអបសុគុនកញ្ញារហូតអ្នកនាងអបសុគុនកញ្ញាចេញមកបញ្ជាក់នឹងពលពាក្យបែបណាខ្លះនោះសូមប្រិយមិត្តជួយចុច Subscribe នឹង Like ដើម្បីទទួលបានព័ត៌មាននេះច្បាស់ច្បាស់ពី Channel បបោញយូចា៎ប្រិយមិត្តជ្រាបហើយនូវរឿងរ៉ាវពីកញ្ញាហ៊ុនច័ន្ទនីរតនេះតាមរយៈការបញ្ជាក់របស់បងអូនស្រីរបស់កញ្ញាហ៊ុនច័ន្ទនីរតផ្ទាល់ដែលគាត់មានករណី Facebook ឈ្មោះថា Sin Pau បានធ្វើឲ្យអ្នកគ្រប់គ្នាដឹងថាខ្ញុំមិនជឿថាមួយរយៈពេលច្រើនឆ្នាំមកនេះបងធ្វើដូចជាមិនដឹងរឿងអីនោះទេបងអាចលាក់បាំងភ្នែករបស់អ្នកគាំទ្របានក៏ដូចជាមហាជនបានតែបងមិនអាចលាក់បាំងការពុតនិងប្រវត្តិរបស់ខ្លួនឯងបានឡើយមួយជីវិតនេះរត់តែមិនអាចកុហកខ្លួនឯងបានទៀតមិនមែនបំពេញចង់ល្បីនោះទេតែបងបើកនេត្រាមើលម្ដាយយើងផង ហើយគិតមើលម្ដងទៀតថាតាមមាដាយរបស់យើងគាត់វ័យចំណាស់ប៉ុណ្ណាហើយតើគាត់អាចរស់នៅជាមួយយើងបានប៉ុន្មានឆ្នាំទៀតក្នុងនោះបងប្អូនស្រីរបស់វិធីកាណីរូបនេះក៏ធ្លាប់បានបញ្ជាក់ប្រាប់ថាសារព័ត៌មាននៅក្នុងស្រុកមួយថាបងស្រីកញ្ញាហ៊ុនច័ន្ទនិរតបានឃ្លាតឆ្ងាយពីគ្រួសារតើរស់នៅជាមួយម្ដាយចិញ្ចាំតាំងតែពីវ័យអាយុកុមារភាពពុលគឺเติบតើ3ឆ្នាំ ហើយនាងមិនដែលបានទំនាក់ទំនងជាមួយគ្រួសារវិញនោះទេបើគិតមកប្រហែលជាង8 9ឆ្នាំ10ឆ្នាំហើយហើយមូលហេតុទាំងនេះដែលអពុកម្តាយរបស់នាងសម្រេចចិត្តឲ្យកញ្ញាហឹមច័ន្ទនិរតតគីនោះព្រោះតែពេលនោះគ្រួសារមានជីវភាពលំបាកនិងខ្វះខាតខ្លាំងការផ្គត់ផ្គង់អាហារជាច្រើនទើបសម្រេចចិត្តបែបនេះប៉ុន្តែឥឡូវនេះជីវភាពគ្រួសារបានធូរធារហើយយើងក៏អាចរស់នៅជាមួយគ្នាបានស្រួល ពើបជាចង់ឲ្យនិរតត្រឡប់មកទៅទួស្គល់ម adai អពុពបងកើតវិញណាមួយពេលនេះលោកទាំងពីរមានវ័យកាន់តែចាស់ចាស់ណាស់ហើយដែរប្រោះគន្លងមកគេក៏កំរងខើញដារាចាស្រីរូបនេះលេចមុខមាត់និងបងហាញបងហៅពីព័ត៌មានអ្វីតតងទៅនឹងជីវិតគ្រួសារដែរទោះជាយ៉ាងណានេះគឺជាផ្ទៃក្នុងរបស់គ្រួសារមនុស្សម្នាក់ៗហើយទាំងនេះហ៊ុនចានិរតបតល បាទតោះបីជានាងគឺជាមនុស្សរបស់មហាជនក៏នៅក្នុងនោះមានរឿងខ្លះគ្រប់គ្នាក៏រົບសឹករបស់នាងដែរដោយកើតមានព័រមីនមនុស្សមិនតិចទេសំដែងការអាណិតនិងលើកទឹកចិត្តច្រើនលោះលប់ចំពោះវិធីករណីហ៊ុនច័ន្ទនិរតឲ្យរឹងមាំហើយគ្រប់គ្នាក៏នៅតែបន្តការគ្រប់គ្រងនិងស្រឡាញ់កាន់តែខ្លាំងកម្ពុជានាងជាពិសេសអ្នកនាងអបសុគុនកញ្ញាដែលជាកំពូលតារាចម្រៀងនៅក្នុងមលកម្មហងមី បានខមមិននៅក្នុងចាននោះផងដែរថាប្រុសគេមិនមែនយើងពាក្យយ៉ាងនេះຖືឲ្យមហាជនឃើញហើយពិតជារំជួលចិត្តពីប្រុសកំរอនឹងឃើញអ្នកនាងអបសុគន្ធកញ្ញាចូលបំចាចូលបញ្ចេញអារម្មណ៍ក៏ដូចជាយោបល់ផ្សេងផ្សេងសម្រាប់ព័រមីនណាមួយខ្លាំងណាស់ទោះតារានៅក្នុងស្រុកឬក្រៅស្រុកក៏ដោយតែពេលនេះកញ្ញាអ្នកនាងអបសុគន្ធកញ្ញាបានមកបង្ហើបពាក្យពេចន៍ប៉ុន្មានម៉ាត់នេះຖືឲ្យ fan fan ដឹកច្បាស់ថា រឿងពុតរបស់អ្នកនាងអបសុគុនកញ្ញានិងរឿងពុតរបស់អ្នកនាងហ៊ុនចានិរតគឺពុតជាស្រដៀងគ្នាខ្លាំងណាស់ពីប្រុសរយៈពេលកន្លងមកដូចជាឆ្នាំមុនក៏មានរឿងរ៉ាវលេចមុខអពុកបង្កាត់របស់អ្នកនាងអបសុគុនកញ្ញាចាញ់មុខមកគិតថាអ្នកនាងអបសុគុនកញ្ញាមិនទទួលស្គាល់អពុកអញ្ចឹងដែរដូច្នេះអ្នកនាងយល់ច្បាស់អំពីអារម្មណ៍មួយនេះចាដូច្នេះតបព័ត៌មានទៅតងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe នឹង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា